他是不是好人心？我可担心你。我、七公主，你受惊了。สุดสดายตรงออกนี้ประตอสายเรื่องบอยังติดกันยานสมนางชุกกำลังกำปูลซอยพิธีบุญนะมะกูตัวประตูสายบอยังนี่ยีขันละจมวยนังเซียวชีในปีนี้การรอกซีลุ่นตึกตายตายตึกดอกกูระบอบปูเกนั่นคือท่าเมียนเพื่อระบายบานคลังเหม็นเต็นคือรอกประบานอย่างจราบนตายการรอกซีระบอบปูเกคือตายในตรายบานเนี่ยจองการประมติการประรอดไงรำคาญปูเกมันเอารอกซีบานนู่นตีនៅពេលនឹងយីខិលគាត់ក៏ឲ្យប្រាក់មួយចំនួនដែលស្មើជាមួយនឹងការបង់ការប្រាក់រយៈពេល10ថ្ងៃដើម្បីកុំឲ្យពួកចងការប្រាក់នោះមករំខានការងាររកស៊ីរបស់ពួកគេពេកអញ្ចឹងអ្នកចងការប្រាក់ពីរនាក់គេក៏ពិភាក្សាគ្នាថាយើងទទួលបញ្ជាពីអ្នកប្រុសគូជីងមកឲ្យកន្លាប់ចាក់កន្លែងរកស៊ីរបស់ពួកគេហ្នឹងឥឡូវពួកគេមានប្រាក់សងអញ្ចឹងតែយើងគិតយ៉ាងម៉េចទៅចង់អុកលោកបន្តទៀតប៉ុន្តែស្រាប់តែបេសកជនឡានគាត់នៅពីខាងក្រោយគាត់សញ្ញាដៃឲ្យពីរនាក់ឆាប់ចេញវិញទៅពីរនាក់នោះក៏រត់ចេញភ្លាមព្រោះដឹងថាបេសកជនឡានគឺមានក្បាច់គុណខ្លាំងពូកែនៅខាងលោកម្ចាស់គុឯនេះវិញគាត់កំពុងតែទទួលអេសរាជជនជាន់ខ្ពស់មកពីខាងរាជការគាត់គឺជាទីប្រឹក្សារបស់ព្រះអង្គមកទីនេះនៅក្នុងនៃអង្គការផងប្រមូលប្រាក់ពន្ធដារប្រចាំឆ្នាំផងគ្រាន់តែគាត់មកនឹងគឺមុនពេលកំណត់បន្តិចទៅនៅពេលនេះលោកម្ចាស់គុនឹងគាត់ក៏បានយកប្រាក់ពន្ធដារប្រមូលប្រចាំឆ្នាំយកទៅឲ្យលោកទីប្រឹក្សាមើលឃើញថាក្រុងវ៉ាន់លៈរបស់គាត់គឺពិតជាមានការរីកចម្រើនប្រាក់ប្រមូលពន្ធនឹងគឺបានច្រើនជាងក្រុងដទៃទៀតនៅក្បែរក្បែរនឹងអញ្ចឹងបន្ទាប់ពីការពិនិត្យបញ្ជីនឹងរួចរាល់អស់ហើយលោកម្ចាស់គូគាត់ក៏ចង់នាំលោកម្ចាស់ទីប្រឹក្សានឹងចូលទៅកន្លែងសបាយដូចជាបនស្រីអញ្ចឹងកន្លែងនឹងមានស្ដាប់តន្ត្រីមានផឹកស្រាមានស្រីកំដរអញ្ចឹងទៅព្រោះដឹងថាលោកទីប្រឹក្សានឹងគាត់ចូលចិត្តស្ដាប់តន្ត្រីប៉ុន្តែការពិតវិញមិនដឹងថាចូលចិត្តស្ដាប់តន្ត្រីឬមួយក៏ចូលចិត្តស្រីទេទាំងអស់គ្នាហើយលោកម្ចាស់គូក៏អួតអំពីតែតដោះគោដែលប្រជារាស្ត្រក្នុងក្រុងរបស់គាត់ទើបតែនឹកឃើញផលិតឡើងនឹងឯងគឺទូប្រុសទូស្រីរបស់យើងណាអញ្ចឹងក៏ឲ្យលោកទីប្រឹក្សាមកចូលសាកសិនចូលមកដល់ព្រាមលោកទីប្រឹក្សាគាត់កំពុងតែកំបងតែតដោះគោដែលជាសមិទ្ធផលថ្មីរបស់អ្នកទាំងពីរហ្នឹងក៏លេចមកគឺឃើញសាវជីកំពុងតែរៀបចំកៅកៅឫស្សីហ្នឹងគាត់ហាក់ដូចជាភ្លឹកមួយសន្ទុះបន្ទាប់មកនឹងឯងគាត់ក៏បានកំមងឲ្យខលឺហ្នឹងរៀបចំខ្ចប់ឲ្យគាត់មួយចំនួនមកនៅពេលដែលគាត់រៀបតែនឹងចាក់ចែងនឹងឯងមើលទៅអាការៈរបស់គាត់ហាក់ដូចជាមិនសូវស្រួលប៉ុន្តែគាត់ក៏មិនចាប់អារម្មណ៍ដែរប៉ុន្តែយីខលៈទូប្របរបស់យើងបានធុំក្លិនអាធុកសណ្ដំធុកក្រអូបនៅលើខ្លួនរបស់លោកមន្ត្រីទីប្រឹក្សាម្នាក់នេះអញ្ចឹងគាត់ក៏បញ្ញាបញ្ញាលាម្ដាយលាជាមួយនឹងសៀវឈីនឹងថាត្រូវមានការងាររវល់បន្ទាន់បន្តិចត្រូវចេញទៅខាងក្រៅចាំគាត់ត្រឡប់មកវិញចាំញ៉ាំអាហារពេលល្ងាចជុំគ្នាមិនតែប៉ុណ្ណោះគាត់នឹងទិញអាហារឆ្ងាញ់ឆ្ងាញ់យកមកឲ្យសៀវឈីញ៉ាំថែមទៀតផងជាពិសេសពេលគាត់ត្រឡប់វិញគាត់ប្រកាសជិះមានកាដូឲ្យព្រោះកាដូនឹងគាត់ត្រៀមយូរហើយមិនដាច់ចិត្តឲ្យតរទៅសោះគឺគាត់មិនហ៊ាននឹងណាចង់និយាយពីផែនដាហ្នឹងឲ្យមើលទៅរួចហើយយីខលឺនឹងគាត់ក៏រត់មកកន្លែងលោកម្ចាស់គូដើម្បីតាមរកបេសកជនឡានប៉ុន្តែបានជួបជាមួយនឹងបេសកជនជឺតែគាត់អួតថាគាត់ដឹងគ្រប់យ៉ាងទាំងអស់ជាពិសេសកន្លែងនៃបេសកជនឡាននឹងនៅគាត់រត់ទៅដឹងទៀតអញ្ចឹងគាត់នាំខលឺនឹងទៅជួបជាមួយនឹងបេសកជនឡានឯផ្ទាល់តែម្ដងកន្លែងនៃបេសកជនជឺនាំខលឺមកហ្នឹងគឺជាបនស្រីនឹងឯងកន្លែងសបាយដែលលោកម្ចាស់គូត្រៀមនឹងនាំលោកទីប្រឹក្សានឹងមកកលកសួរទៅកាន់បេសកជនជឺថាពួកយើងមកទីនេះមកយ៉ាងមួយទៀតលោកគឺជាមន្ត្រីមកកន្លែងនេះដូចជាអសិលធម៌ពេកទីដឹងដល់តែពេលស្រីស្រីដែលជាអ្នកធ្វើការនៅទីនោះលើគាត់ក៏សួរបងអង្វិញក៏ថាយ៉ាងម៉េចមនុស្សស្រីពួកខ្ញុំនៅកន្លែងនេះអន់ខ្លាំងមែនគេស្ដីឲ្យកលកបេសកជនជឺគាត់ថាកុំបារម្ភអីមិនត្រឹមតែខ្ញុំតែងតែមកទីនេះទេសូម្បីតែបេសកជនឡានគាត់ក៏អាសាមកដែរវាអត់មានរឿងអីប៉ះពាល់ទេតោះយើងចូលទៅខាងក្នុងទៅប្រកាសជាបានជួបជាមួយនឹងបេសកជនឡានហើយដល់ទៅពេលបេសកជនជឺនាំខលឺមកដល់ព្រាមមកដល់បន្ទប់ហ្នឹងស្រាប់តែគាត់ទៅហិតក្លិនហ្នឹងគាត់ខលឺដឹងថាអូបេសកជនឡានពិតជានៅទីនេះមែននាងគឺជាអ្នកដេញភ្លេងចឹងមែនព្រោះអីលឺសំឡេងភ្លេងពិណល្វីល្វើយដល់ទៅពេលគេបាក់វាងនូនឆាច់មកនឹងឯងខលឺគាត់ចំហមាត់ឃើញបេសកជនឡានតែងខ្លួនយ៉ាងស្រស់ស្អាតតែម្ដងគឺនាងបន្លំខ្លួនមកធ្វើជាអ្នកលេងតន្ត្រីនៅទីនេះដើម្បីស៊ើបអង្កេតរឿងក្តីដល់តែពេលចឹងទៅនេះបេសកជនជឺនឹងគេក៏លេងសើចព្រោះអីនឹងពីរនាងគេស្និទ្ធស្នាលជាមួយនឹងគ្នាលេងឌឺគ្នាទៅវិញទៅមកអញ្ចឹងបេសកជនជឺគាត់ថាមើលមើលអ្នកលេងតន្ត្រីលេងភ្លេងឲ្យខ្ញុំស្ដាប់បន្តិចមើលដល់តែពេលហ្នឹងឡានឈិនជីគាត់ក៏លេងអាតុងតាំងតុងតាំងតុងតាំងឈឹងឈឹងយើងទៀះយកទៀះយកអញ្ចឹងអញ្ចឹងបេសកជនជឺគាត់ថាបានហើយបានហើយបានហើយបើលេងភ្លេងមិនកើតទេគួរតែមកចាស់ស្រាងអង្គុយកំដរខ្ញុំទៅអញ្ចឹងឥឡូវហ្នឹងក៏ដេញអ្នកបំរើម្នាក់ដែលកំពុងតែឈរចាំចាក់ស្រាឲ្យចេញបន្ទាប់មកឡានឈិនជីគាត់ក៏មកចាក់ស្រាដោយខ្លួនឯងគាត់ថាប្រកាសជាបានលោកម្ចាស់ចូលមកផ្អែមល្ហែមប៉ុន្តែបន្ទាប់ពីបណ្ដេញអ្នកបំរើទៅផុតភ្លាមឡានឈិនជីគាត់ក៏ចាប់ដើមប្រយុទ្ធជាមួយនឹងបេសកជនជឺតែម្ដងទាំងតែគាត់កំពុងតែឌឺដងថាសំដាយបន្តទៀតទៅព្រោះយើងកំពុងតែសើបក្តីប៉ុន្តែមេរិណាក៏ត្រូវមកជើងរបស់បេសកជនឡានតែម្ដងនៅពេលនោះខលឺក៏ថាអ្នកទាំងពីរស្និទ្ធស្នាលជាមួយនឹងគ្នាខ្លាំងមែនទេបេសកជនជឺក៏ថាពួកយើងគឺជាសង្សារកាលពីតូចតែបេសកជនឡានក៏ថាអត់ទេពួកយើងមិនដែលស្គាល់គ្នាទេហើយក៏មិនស្និទ្ធស្នាលគ្នាបែបនឹងដែរម្យ៉ាងមួយទៀតលោកគឺជាខ្មោចស្រាខ្មោចប្រមឹក
ចង់និយាយថាគាត់ហ្នឹងគឺផឹកស្រាលរហូតអត់ធ្វើការងារអីទេការងារជាច្រើនភាគច្រើនគឺគាត់គិតវែងអញ្ចឹងណាហើយពីរអ្នកហ្នឹងគាត់មានមតិមានការគិតផ្ទុយគ្នាបេសកជនឡានគាត់ចង់ប្រើសមាជិករបស់គាត់នៅក្នុងពេលនេះគឺការពៀបជារៀះដោះស្រាយរឿងក្តីបានល្អប៉ុន្តែបេសកជនជឿគាត់ថាដោះស្រាយរឿងក្តីក៏ដោះស្រាយប៉ុន្តែយើងគួរតែរស់នៅបែបស្ទាយផ្ទាល់ខ្លួនរបស់យើងដូចជាខ្ញុំអញ្ចឹងចូលចិត្តផឹកស្រាគឺផឹកស្រាទៅចាំបាច់គោរពច្បាប់អីច្រើនទាំងពីរអ្នកពួកគេនឹងគឺជាក្មេងកំព្រាដែលលោកម្ចាស់គូគាត់ចិញ្ចឹមបីបាច់តាំងពីតូចមកជាមួយនឹងគ្នាហើយសុទ្ធតែជាកូនធម៌របស់គាត់ទាំងពីរអ្នកនឹងឯងក្រៅពីនឹងផងដែរខ្លះគាត់ថាឥឡូវនេះដល់ពេលពួកយើងនិយាយការងាររបស់យើងវិញម្ដងហើយខ្ញុំធំក្លិនមិនសើសន្តំនឹងម្ដងទៀតគឺនៅលើខ្លួនរបស់លោកមន្ត្រីបេសកជនដែលជាទីប្រឹក្សារបស់ព្រះអង្គមកកាន់ទីក្រុងរបស់យើងដើម្បីប្រមូលប្រាក់ពន្ធនឹងគ្រាន់តែខ្ញុំមិនច្បាស់មិនប្រកាសចិត្តថាគាត់នឹងគឺជាជនរងគ្រោះបន្ទាប់ទៀតឬមួយក៏ជាអ្នកនៅពីក្រោយខ្នងធ្វើរឿងទាំងអស់នឹងនោះទេអញ្ចឹងពួកគេកំពុងតែអង្គុយរងចាំលោកទីប្រឹក្សាមកដល់ប្រអីលោកម្ចាស់គូនឹងកំពុងតែនាំគាត់មកហើយនៅឯផ្ទះខិលឡៃនេះវិញទាំងម្ដាយទាំងសៀវឈីកំពុងតែរងចាំអាហារពេលល្ងាចជុំគ្នាប៉ុន្តែសៀវឈីគាត់ឃើញមកហូបហើយគាត់ស្រក់ទឹកមាត់គាត់មិនអាចរងចាំខិលឡៃបានបន្តទៀតទេគាត់ក៏សុំម្ដាយរបស់ខិលឡៃនឹងចេញមកតាមខិលឡៃតែម្ដងទៅប៉ុន្តែគ្រាន់តែបើកទ្វាររបងផ្ទះនឹងក៏ជួបជាមួយនឹងណាម្ដងទេគឺចាប់សៀវឈីទៅបាត់ទៅនៅខាងខិលឡៃជាមួយនឹងបេសកជនទាំងពីរនាក់នេះវិញគឺតាំងពីព្រឹកមកដល់ល្ងាចប្រលប់នឹងឯងគឺថាបេសកជនឡានគាត់លេងពិនតែបត់តដាតដាលទេអញ្ចឹងបេសកជនជឿគាត់ថាបានហើយនាងមិនធុញតែខ្ញុំធុញនាងចេះលេងតែបត់នឹងទេហើយតាំងពីព្រឹកមកដល់ថ្មនឹងលឺតែបត់នឹងរហូតគួរតដោទៅខិលឡៃថាត្រូវហើយខ្ញុំក៏អញ្ចឹងដែរខ្ញុំយល់ស្របដល់ទៅពេលអញ្ចឹងបេសកជនជឿគាត់ក៏បានចិត្តគាត់និយាយថាបានហើយបើសិនជារបររកស៊ីបែបនឹងនៅក្នុងទីក្រុងរបស់យើងហើយនាងចេះតែលេងមកបត់អញ្ចឹងប្រហែលជាពួកគេដួលរលំអស់បានហើយគ្រាន់តែលឺអញ្ចឹងទេបេសកជនឡានក៏ចេញមកវាយប្រយុទ្ធជាមួយនឹងបេសកជនជឺមិនតែប៉ុណ្ណោះក៏ទះកំភ្លៀងគេបានមកកំភ្លៀងថែមទៀតផងចំណែកខិលឡៃវិញក៏អង្គុយទៅបិសោចទីក៏ថាពីអ្នកនេះល្អមើលដល់ហើយបន្ទាប់ពីប្រយុទ្ធគ្នាជាមួយដៃនឹងដៃហើយឥឡូវនឹងកំមិតនឹងកំមិតបេសកជនជឺក៏មើលឃើញគេលបើកអាវបន្តិចហ្នឹងគាត់ក៏កលេចមើលនេះដល់តែពេលខិលឡៃគាត់ទៅខាត់ក៏ថាបានហើយអ្នកទាំងពីរនាក់យកយល់លោះខ្ញុំចោះឈប់ឆ្លោះគ្នាបន្តទៀតទៅអញ្ចឹងបេសកជនឡានគាត់ក៏គប់ដើមមកវិញនឹងបន្លោះផ្លូវរបស់ខិលឡៃពួកគេទាំងបីនាក់ក៏នៅតែរងចាំវត្តមានរបស់លោកទីប្រឹក្សាដែលជាមន្ត្រីបេសកជនចុះមកប្រមូលពន្ធនឹងប៉ុន្តែអត់ឃើញទាល់តែសោះឥឡូវនឹងភ្លឺបានទៅហើយទាល់តែមួយសន្ទុះក្រោយមកអ្នកបម្រើនឹងក៏រាយការណ៍ថាវិវរហើយនៅពេលនេះខ្ញុំទើបតែទទួលបានដំណឹងថាបេសកជនលោកទីប្រឹក្សាដែលមកប្រមូលពន្ធនឹងគាត់បានជិះរទេះសេះវិលត្រឡប់ទៅវិញបាត់ហើយគឺទៅរាជធានីអញ្ចឹងបេសកជនឡានក៏បានបញ្ញាប់បញ្ញាទៅហើយបេសកជនជឿនឹងគាត់ក៏ទៅជាមួយចំណែកឯខិលឡៃវិញគាត់ទើបតែនឹកឃើញថាកាលពីយប់មិញគឺបានណាត់ជាមួយម្ដាយជាមួយនឹងសៀវឈីឥឡូវវិលត្រឡប់មកវិញគាត់ត្រូវបានម្ដាយញឹងលកជាគាត់ថាតើណាបាត់មកយប់មិញគាត់បានផ្ដល់ដំណឹងមកផ្ទះម្យ៉ាងវិញទៀតមិនបានជាសៀវឈីមិនវិលត្រឡប់មកវិញជាមួយនឹងឯងញៀងទៅរកឯងកាលពីយប់មិញណាដល់ទៅពេលដឹងអញ្ចឹងទៅនេះអត់តាន់ឃើញសៀវឈីមកហ្នឹងទាំងម្ដាយទាំងកូនក៏បារម្ភចំពោះនាងខិលឡៃហ្នឹងគាត់ក៏តាមស្វែងរកសៀវឈីប៉ុន្តែរកមិនឃើញទាល់តែសោះក៏អស់សង្ឃឹមត្រឡប់មកផ្ទះវិញព្រោះមិនដឹងថាទៅតាមរកឯណាណាដល់ទៅពេលមកចូលក្នុងបន្ទប់របស់សៀវឈីទៅគឺឃើញនៅខាងក្រោមខ្នើយរបស់នាងមានថងកណាត់មួយកំពុងតែរុំស្អីទេម្ដុំរឿងរឿងនេះគាត់ក៏យកចេញមកមើលឃើញថាវាគឺជាត្រាហើយខិលឡៃគាត់ក៏មើលដឹងថាវាគឺជាត្រារបស់ព្រះនាងយ៉ាងពិតប្រាកដតែម្ដងអញ្ចឹងនៅពេលនេះយើងក៏ឃើញថាការពិតទៅអ្នកដែលមកចាប់សៀវឈីទៅនោះគឺជាលោកទីប្រឹក្សានឹងឯងគាត់ចាប់បណ្ដាឥឡូវនេះកំពុងតែធ្វើដំណើរត្រឡប់ទៅកាន់រាជធានីវិញដើម្បីយកព្រះនាងចូលទៅក្នុងរាជវាំងគាត់បាននិយាយថាការពិតទៅទូបង្គំមកទីនេះមុនប្រមូលប្រាក់ពន្ធនោះគឺដោយសារតែព្រះអង្គបញ្ជាមកទេគាត់ឲ្យយករឿងនឹងធ្វើជាលេសដើម្បីមកតាមរកព្រះនាងនឹងឯងព្រមមានមន្ត្រីជាច្រើនតាមរកព្រះនាងមិនឃើញហើយនឹងក៏បាត់ដំណឹងសូនឈឹងទៀតអញ្ចឹងព្រះអង្គជាមួយនឹងរាជាធិបតីកំពុងតែបារម្ភចំពោះព្រះនាងខ្លាំងណាស់កំពុងតែនិយាយនឹងស្រាប់តែគាត់ក៏ចាប់ដើមមានអាការៈចម្លែកតែទៅដល់គាត់ដែលគាត់កំពុងតែកាន់ញ៉ាំក៏បានជ្រុះទៅបាត់ទៅគឺក្លិនសណ្ដំធ្វើឲ្យមនុស្សវង្វេងវង្វាន់បាត់បង់ស្មារតីនឹងក៏ចាប់ដើមរើឡើងក្នុងខ្លួនរបស់គាត់ប៉ុន្តែសំណាងល្អពេលនឹងបេសកជនឡានគាត់ក៏មកទាន់ល្មមអញ្ចឹងហើយនឹងក៏មកឈោសកាត់រទេះសេះសុំឲ្យលោកទីប្រឹក្សាចេញមកប៉ុន្តែរំពេចនោះស្រាប់តែសៀវឈីរបស់យើងគាត់ក៏ស្រែកឆោឡោគាត់ថាជួយខ្ញុំផងជួយខ្ញុំផងគាត់មិនមិនដឹងទេនេះអញ្ចឹងពេលនឹងឃើញថាលោកទីប្រឹក្សានឹងក៏ចេញមកចង់ចាប់ប្រនាមបតែបតបដូចជាមនុស្សដែលគ្មានវិញ្ញាណទេមិនដឹងថាអីអញ្ចឹងណាដូចបាត់បង់សតិអារម្មណ៍ប៉ុន្តែពេលនឹងសំណាងល្អណាស់ដែលបេសកជនជឿជាមួយនឹងបេសកជនឡានគាត់មកតាន់អញ្ចឹងណាគាត់ក៏វាយលោកទីប្រឹក្សាសន្លប់បាត់ទៅរីឯកងសន្តិសុខដែលអមដំណើរមកជាមួយនឹងក៏សុំទោសទៅកាន់សៀវឈីដែលជាប្រនាងនេះគាត់ថាសុំទោសផងប្រនាងឈីដែលធ្វើឲ្យប្រនាងភិតភ័យអញ្ចឹងបេសកជនឡានជាមួយនឹងបេសកជនជឿគាត់បានដឹងច្បាស់ថាការពិតទៅសៀវឈីគឺពិតជាប្រនាងមែនសៀវឈីទៀមទីឲ្យបេសកជនឡានដែលបិទរបាំងមុខដែលនាងមើលមិនស្គាល់ថាគឺជាបេសកជនឡានកាលពីមុនហ្នឹងណាជូននាងត្រឡប់ទៅកាន់ទីក្រុងវ៉ាន់លឹកវិញប៉ុន្តែបេសកជនឡានអត់ព្រមទេក៏ចាប់បីប្រនាងបញ្ជូនត្រឡប់ទៅរាជធានីតែម្ដងទៅប៉ុន្តែមិនដឹងថាបានទៅឬមួយក៏អត់ទេលោកម្ចាស់គូគាត់ដឹងរឿងហើយថាបេសកជនឡានហ្នឹងបានទៅស្កាត់ដំណើរលោកទីប្រឹក្សារបស់ព្រះអង្គដែលជាមន្ត្រីថ្នាក់ទី1គាត់ខឹងយ៉ាងខ្លាំងប៉ុន្តែគាត់ដឹងថារឿងនេះប្រថុយជីវិតមែនតែដោយសារតែបេសកជនឡានចង់បំបីរឿងក្តីដូច្នេះហើយគាត់ក៏ប្រគល់ផ្លាក់បញ្ជារបស់គាត់ទៅឲ្យបេសកជនឡានធ្វើការងារបន្តទៀតតែម្ដងទៅ
ប្រសិនបើមានរឿងអ្វីកើតឡើងទោះឲ្យគាត់គឺជាអ្នកទទួលខុសត្រូវប៉ុន្តែដាច់ខាតត្រូវតែបំបីរឿងក្តីមួយនឹងឲ្យបានលុះដល់លោកទីប្រឹក្សាគាត់បានភ្ញាក់ដឹងខ្លួនឡើងមកវិញឃើញថាថាត់ក្រោមការឃុំឃាំងរបស់បេសកជនឡានដែលនៅក្នុងពេលហ្នឹងគាត់បាត់បង់ការចងចាំរឿងដែលបានកើតឡើងនៅពេលដែលគាត់រងវាយវាន់ស្មារតីនឹងហើយគាត់អត់ចងចាំអីទេហើយគាត់ក៏បានស្រែកសម្លុតទៅកាន់បេសកជនឡានថាយើងគឺជាមន្ត្រីថ្នាក់ទី1មិនបានជានាងហ៊ានមកខាត់ខ្លួនរបស់យើងអញ្ចឹងឯណាម្ចាស់របស់នាងលោកម្ចាស់គូយើងចង់ជួបជាមួយនឹងគាត់បេសកជនឡាននាងក៏បានប្រាប់ថាពួកយើងខាត់ខ្លួនលោកម្ចាស់គឺដោយសារតែមុននឹងលោកម្ចាស់មានអំណងចង់ធ្វើបាបព្រះនាងឈីម្យ៉ាងវិញទៀតនៅក្នុងផ្ទះរបស់លោកគឺពួកយើងបានរកឃើញថ្នាំអំពូលទាំងអស់នេះដែលជាថ្នាំបង្វក់ស្មារតីហើយទន្ទឹមពេលជាមួយនឹងគ្នានឹងគាត់ក៏បានចាប់បានអ្នកបម្រើម្នាក់របស់លោកទីប្រឹក្សានឹងគេបានសារភាពថាពិតជាលោកទីប្រឹក្សាបញ្ជាគេទិញថ្នាំអំពូលនឹងមកមែនអញ្ចឹងមិនចាំបាច់លាក់បាំងទេរឿងមួយនឹងវាបែកការហើយគួរតែឆ្លើយការពិតតាមត្រង់តែម្ដងទៅក៏ប៉ុន្តែលោកទីប្រឹក្សាគាត់បាននិយាយម្ដងហើយម្ដងទៀតថាខ្ញុំមិនបានដឹងអីទេហើយមិនបានចាយមកបញ្ចោតបើកាន់ខ្ញុំអញ្ចឹងខ្ញុំមិនណាទៅធ្វើបាបព្រះនាងនោះហើយខ្ញុំបានធ្វើអ្វីខ្លះមិនខ្ញុំអត់ចងចាំអញ្ចឹងថ្នាំអំពូលនេះមិនមែនជារបស់ខ្ញុំទេខ្ញុំពិតជាមិនបានធ្វើអីទេក្លេបមើលបេសកជនជឿវិញនៅពេលនេះគាត់ស្កាត់យកដំណឹងហ្នឹងចង់ប្រាប់ទូប្រពន្ធយើងឲ្យបានដឹងថាការពិតទៅសៀវឈីគឺជាព្រះនាងប៉ុន្តែមិនទាន់នឹងបាននិយាយផងខលឺក៏បាននិយាយថាលោកចង់និយាយថាសៀវឈីជាព្រះនាងមែនខ្ញុំដឹងហើយរឿងហ្នឹងហ៎ប៉ុន្តែឥឡូវនេះខ្ញុំពិបាកចិត្តយ៉ាងម៉េចទៅខ្ញុំពិតជាស្រឡាញ់នាងមែនអញ្ចឹងពេលនេះរឿងដែលខ្ញុំអាចធ្វើបានគឺមានតែសំងំប្រឹងប្រែងបើករបររកស៊ីរបស់ខ្ញុំបន្តទៀតក្រែងលោថ្ងៃក្រោយខ្ញុំមានឱកាសខ្លះទៅជាឈ្មោះអ្នកមានម្នាក់ប្រហែលជាពួកយើងទាំងពីរនាក់អាចមានឱកាសនៅជាមួយនឹងគ្នាបានហើយបេសកជនជឿគេបាននិយាយថាពិបាកដែររឿងមនុស្សស្រីមនុស្សស្រីដូចជាស្រាអញ្ចឹងស្រាខ្លះទៅក៏រៀងខ្លាំងស្រាខ្លះទៀតទៅក៏រៀងក្លិនក្រអូបឈ្ងុយឆ្ងាញ់អញ្ចឹងឯងមិនចាំបាច់ខ្វល់ច្រើនពេកទេដល់ទៅពេលអញ្ចឹងទៅខលឺគាត់ក៏សួរទៅវិញថាបេសកជនជឿលោកប្រៀបធៀបមនុស្សស្រីដូចជាស្រាអញ្ចឹងតើបេសកជនឡានមានដឹងដែរឬក៏អត់ហើយប្រសិនបើនាងដឹងថាលោកចាត់ទុកនាងដូចជាស្រាបែបហ្នឹងតើនាងនឹងចាត់ការលោករបៀបម៉េចទៅនៅពេលហ្នឹងបេសកជនជឿគាត់ថាខ្ញុំនិយាយរឿងស្រាមានអីប៉ះពាល់ពាក់ព័ន្ធជាមួយនឹងបេសកជនឡានទៅម្យ៉ាងវិញទៀតនាងមកទេហើយខ្ញុំក៏មិនខ្លាចនាងដែរដល់ទៅពេលហ្នឹងក៏លោកគាត់ថាសួស្ដីបេសកជនឡាននាងមកដល់ហើយហីបេសកជនជឿគាត់ក៏ក្រោកយ៉ាងបញ្ញាបញ្ញាថាអូសុំទោសសុំទោសខ្ញុំនិយាយលេងទេប៉ុន្តែមើលទៅមានឯណាគឺគ្រាន់តែជាការលេងសើចរបស់ខលើក៏ហក់ទេក៏លើកមកមើលនៅខាងសៀវជីដែលជាព្រះនាងវិញពេលនេះក៏បានមកជួបមកដល់រាជវាំងបាត់ទៅហើយកំពុងតែនិយាយជាមួយនឹងរាជទៀតដែលជាម្ចាស់បងថាពេលនេះខ្ញុំពិតជានឹកចង់វិលត្រឡប់ទៅកាន់ទីក្រុងវ៉ាន់លើវិញណាម្យ៉ាងវិញទៀតខ្ញុំមកត្រឡប់មកវិញហ្នឹងគឺអត់បានលាគ្នាជាមួយនឹងយីខលឺទេខ្ញុំបានស្គាល់គេគឺជាបរិសុទ្ធម្នាក់ដែលបានជួយខ្ញុំយ៉ាងច្រើនខ្ញុំវិសតែនឹងត្រូវមនុស្សដទៃទៀតវាយនៅក្នុងក្រុងវ៉ាន់លើប៉ុន្តែបានគេជួយនិយាយប្រាប់ម្ចាស់បងលឺអញ្ចឹងហើយដូចជាមានចេតនាចង់ដឹងចង់ឃើញហើយចង់ចាត់ការខលឹកមិនដឹងទេទាំងអស់គ្នាចំណែកនៅកន្លែងហាងស្រែនៅវិញនេះដែលខលឹកកំពុងតែមកញ៉ាំជាមួយនឹងបេសកជនជឿនឹងចូលមកដល់ក៏បានជួបជាមួយនឹងគូជីងគូជីងគេកំពុងតែខឹងជាមួយនឹងខលឹកដល់ទៅពេលបានមកជួបជាមួយខលឹកអញ្ចឹងគេក៏ស្រែកយ៉ាងឮថាខលឹកអាមនុស្សចុករៃយោយើងស្គាល់អ្នកនាងរូជីមុនមិនបានជាឯងមករណ្ដាមនាងពីយើងទៅអញ្ចឹងឯងនេះចំជាគ្មានការអិនខ្មាស់មែនមិនបានជាឯងមករណ្ដាមមនុស្សស្រីជាមួយយើងបានជួបមុនជួបនាងមុនឯងឯងដឹងទេដល់ទៅពេលហ្នឹងទៅនេះបេសកជនជឿក៏ថាមិននឹកស្មានថាឯងសម្បូរស្នេហ៍ដល់ថ្នាក់ហ្នឹងទេតែខលឹកថាកុំជឿសម្ដីគេអីខ្ញុំស្មោះស្ម័គ្រចំពោះតែសៀវជីរបស់ខ្ញុំម្នាក់ទេគូជីងលឿនអញ្ចឹងហើយថាស្អីគេឯងមានសៀវជីម្នាក់ទៀតអាមនុស្សក្បត់ចិត្តឯងឃើញទេគេក្បត់ចិត្តរូជីរបស់យើងហើយឯងឃើញទេនៅពេលហ្នឹងអ្នកបំរើដែលជាអ្នកទាការប្រាក់របស់គូជីងហ្នឹងគាត់និយាយថាអត់ទេអ្នកប្រុសខ្ញុំពិតជាមើលឃើញថាជីខលឹកហ្នឹងគេពេញចិត្តជាមួយនឹងនាងសៀវជីមែនតើគេអត់បានកុហកទេខ្ញុំឃើញតែផ្ទាល់ភ្នែកតែគូជីងគេអត់សុខចិត្តទេទាំងអស់គ្នាគេនឹងទៅចង់ចាត់ការខលឹកហ្នឹងហើយគេក៏ដេញចាំខលឹកចង់វាយគេអញ្ចឹងណាប៉ុន្តែខលឹកថាបើចង់វាយខ្ញុំតាមមកខ្ញុំមិនទាន់មកនៅពេលនោះស្រាប់តែបេសកជនជឿគាត់ថាបានអ្នកទាំងពីរកំដែងគ្នាបន្តទៀតអីខ្ញុំមានវិធីមួយឲ្យអ្នកទាំងពីរប្រកួតគ្នាគឺប្រកួតញ៉ាំស្រាតែម្ដងទៅខលឺគាត់ថាបានមានអីមកចូលមកចំណែកគូជីងគាត់ថាបានឥឡូវនេះព្រមតាឥឡូវភ្នាល់គ្នាទៅប៉ះសិនបើឯងផឹកស្រាចាញ់យើងឯងត្រូវចាក់ចេញពីក្រុងវ៉ាន់លឺនេះហាមត្រឡប់មកវិញឲ្យសោះគូជីងគាត់ក៏យល់ព្រមចំណែកឯបេសកជនជឿគាត់ក៏យកស្រាល្អរបស់គាត់ប្រចាំហាងហ្នឹងណាព្រោះហាងហ្នឹងគឺជារបស់គាត់ទេយកមកឲ្យពីអ្នកហ្នឹងផឹកប៉ុណ្ណឹងគ្នានៅពេលហ្នឹងពួកគេទាំងពីរអ្នកម្នាក់ម្នាក់គឺញ៉ាំស្រាមកពេញរៀងខ្លួនដើម្បីប្រកួតប្រណាំងលុះដល់ពេញទី2ភ្លាមនឹងឯងខលឺនឹងគេអត់ទាន់ញ៉ាំទេប៉ុន្តែនៅខាងអ្នកប្រុសគូជីងវិញគាត់ញ៉ាំមុនដល់ទៅពេលញ៉ាំមុនគាត់ឡើងញ៉ាំគ្រឿសន្លប់តោងលើតុកបាត់ទៅហើយព្រោះអីនឹងមុននឹងគាត់រៀងសង្វឹងខ្លាំងដែរហើយនោះហើយខលឺអត់ទាន់នឹងបានញ៉ាំពេញទី2នឹងផងទេតែមើលទៅអ្នកប្រុសជីងអាពេញទី2នឹងលើកមិនទាន់ដាច់ដែរនឹងសន្លប់បាត់ទៅអញ្ចឹងក៏លែងខានបានឆ្លោះគ្នាទៅ